ស្លាកស្នាមក្រហមសាច់របួសផ្លូវចិត្តបានឈានឲ្យចិនមិនស្រណុកចិត្តក្រោយពេលដែលជប៉ុនបានច្រានចោលដែលថាលោកត្រាំមិនឲ្យជប៉ុនបន្ថយសម្លេងក្រហមក្នុងចំនួនដែនកោះសមុទ្រតៃវ៉ាន់នោះទេជាមហាអំណាចមួយដែលដើរចិនងាកទៅរកបារាំងដើម្បីគ្រប់គ្រងក្នុងអំឡុងពេលមានចំនួនជាមួយជប៉ុនផ្អែកតាម Japan Times ចុះថ្ងៃទី28វិច្ឆិកាបានលម្អិតថាប្រមុខអ្នកការទូតជាន់ខ្ពស់របស់ចិនលោកវ៉ាងយីបានហៅទូរស័ព្ទជាមួយទីប្រឹក្សារបស់ប្រធានាធិបតីបារាំងលោកអេម៉ានូអែល ប៊ននៅថ្ងៃទី27វិច្ឆិកាចំពេលមានវិបត្តិការទូតជាមួយប្រទេសជប៉ុនលើបញ្ហាតៃវ៉ាន់អ្វីដែលចិនចង់ស្វែងរកការគ្រប់គ្រងនោះគឺឲ្យមានការគ្រប់គ្រងផ្នែកនយោបាយគោលការណ៍ចិនតែមួយនិងការគ្រប់គ្រងផ្នែកយុទ្ធសាស្ត្រដែលចិនចង់បានអ្វីដែលចិនមានរួចហើយគឺបារាំងទទួលស្គាល់រដ្ឋាភិបាលទីក្រុងប៉េកាំងជារដ្ឋាភិបាលស្របច្បាប់តែមួយរបស់ចិនផ្ទុយទៅវិញអ្វីដែលចិនចង់បានពេលនេះនោះគឺឲ្យបារាំងប្រើឥទ្ធិពលរបស់ខ្លួនក្នុងអឺរ៉ុបនិង NATO ដើម្បីរិះគន់ការបង្កើនយោធារបស់ជប៉ុនដែលផ្ដោតលើបញ្ហាកោះតៃវ៉ាន់ខណៈបារាំងមានឥទ្ធិពលខ្លាំងបំផុតក្នុងតំបន់អឺរ៉ុបជាពិសេសលើវិស័យនយោបាយនិងយោធាដែលធ្វើឲ្យចិនព្យាយាមស្វែងរកការគ្រប់គ្រងហើយមានការរំពឹងខ្ពស់ថាបារាំងអាចមានឥទ្ធិពលដាក់សម្ពាធដោយប្រយោលទៅលើប្រទេសជប៉ុនចិនសម្លឹងមើលឃើញថាបារាំងជាឧបករណ៍ដាក់សម្ពាធរួមមានសម្ពាធការទូតនៅអឺរ៉ុបសម្ពាធលើបច្ចេកវិទ្យាការពារជាតិជាដើមជាមួយគ្នានេះដែរចិនចង់ឲ្យបារាំងជាអ្នកដឹកនាំនៅអឺរ៉ុបដើម្បីរារាំងសហភាពអឺរ៉ុបកុំឲ្យចេញសេចក្តីថ្លែងការណ៍ជាផ្លូវការដែលគ្រប់គ្រងការលើកឡើងរបស់នាយករដ្ឋមន្ត្រីជប៉ុនលោកស្រីសាណៃតាកេឈីដែលចាត់ទុកតៃវ៉ាន់ជាបញ្ហាសន្តិសុខរបស់ជប៉ុនដោយឡែកបារាំងមិនទាន់បានឆ្លើយតបជាក់លាក់ណាមួយជាសាធារណៈនៅឡើយទេប៉ុន្តែក្នុងនាមជាសមាជិក G7 បារាំងនៅតែរក្សាទំនាក់ទំនងជាមួយប្រទេសជប៉ុនរួមទាំងការពិភាក្សាលើកិច្ចសហប្រតិបត្តិការយោធានាពេលថ្មីៗនេះផងដែរគួរបញ្ជាក់ផងដែរថាចំនួនមហាអំណាចសេដ្ឋកិច្ចទាំងពីរនៅអាស៊ីនេះបានកើនឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីជប៉ុនអ្នកស្រីសាណៃតាកេឈីបាននិយាយនៅថ្ងៃទី7វិច្ឆិកា2025ថាការវាយប្រហាររបស់ចិនលើតៃវ៉ាន់អាចបង្កឲ្យមានការពៀខ្លួនរួមគ្នារបស់ជប៉ុនក្រោមច្បាប់សន្តិសុខរបស់ខ្លួនដែលជំរុញឲ្យទីក្រុងប៉េកាំងកត់សម្គាល់ទាំងនេះថាជាការញុះញង់និងទាមទារឲ្យដកពាក្យសម្ដីចេញវិញដំណើរគ្នានេះប្រទេសចិនបានឆ្លើយតបជាមួយនឹងលិខិតមួយទៅអង្គការសហប្រជាជាតិដែលចោទប្រកាន់ប្រទេសជប៉ុនពីបទរំលោភច្បាប់អន្តរជាតិការសងសឹកសេដ្ឋកិច្ចនិងការព្រមានកាន់តែខ្លាំងឡើងពីផលវិបាកយោធាតៃវ៉ាន់មានចម្ងាយប្រមាណ110គីឡូម៉ែត្រពីប្រជុំកោះយូណាគូនីហើយការវាយប្រហារណាមួយពីចិនទៅលើតៃវ៉ាន់នឹងធ្វើឲ្យមានផលប៉ះពាល់ដល់ប្រទេសជប៉ុននិងការខូចខាតដល់ផលប្រយោជន៍រួមនេះទើបធ្វើឲ្យជប៉ុនសម្រេចចូលអន្តរាគមន៍យោធាដោយមិនមានការស្ទាក់ស្ទើរតើជប៉ុនមានបំណងពង្រីកទ័ពប្រយុទ្ធក្រៅពីទ័ពស្វ័យការពារដែរឬទេជំនាញផលិតមាតិកាចម្រុះដែលមិនអាចមើលរំលងវគ្គពិសេសសម្រាប់ប្រិយមិត្តដែលស្រឡាញ់និងចូលចិត្តបង្ហាញចំណាប់អារម្មណ៍លើបណ្ដាញសង្គមដោយចាប់ផ្ដើមចេញពីថ្ងៃនេះតទៅជាមួយកញ្ចប់តម្លៃពិសេសប្រិយមិត្តនឹងទទួលបានការបង្កើតខ្លឹមសារដ៏សំខាន់មួយជារបស់ខ្លួន